ចឹងក្នុងកម្មវិធីដែលយើង insert ក្នុង plugin នេះគឺយើងមានបានខ្ញុំដាក់ឲ្យប្រហែល4 5កម្មវិធីនេះ4កម្មវិធីហើយណា4កម្មវិធីហើយអញ្ចឹងដល់ពេលនេះយើងស្ដាប់មើលសម្លេងយើងវាទៅអញ្ចឹងហើយបានឃើញបានយកចង់ស្គាល់ភិនត្រាទ្រិសរងដូចផ្កាឈ្មោះថារំដួលសុរិនអញ្ចឹងដល់សម្លេងយើងប៉ុណ្ណឹងហើយឥឡូវយើងទៅដាក់ថែមមកទៀតចង់បែងធ្លាប់គេងសុបិនក្នុងហ្នឹងគឺយើងដាក់នេះមួយទៀតមកយើងរីកាដែរពេជ្រសិតនេះពេជ្រសិតហ្នឹងគឺយើងយកពេជ្រសិតករិចណាពេជ្រសិតពេជ្រសិតករិចហើយដល់ពេជ្រសិតករិចនេះគឺមានស្អីខ្លះក្នុងហ្នឹងក្នុងនេះមានយើងមានអនណាអននេះត្រូវហើយយើងដាក់រឿងអនមកហើយ general នេះ general នេះយើងបត់ចម្រៀងយើងគឺបត់ចម្រៀងប្រុសអញ្ចឹងយើងយកមកណាយើងយកមកយើងយកមកអញ្ចឹងយើង play មើលមិនប្រហាតែក្លិនសុរិនភពស្នេហ៍កវីរំដួលសុរិនល្អហ៊ុនក្តីស្នាប្រសងបះបាននំប្រានរៀបអស់ទុកខាស្លេមមកសិនរៀបកេកមកមើលបង្ហើចិត្តស្មុងកំប្រុងរសជាតិបុផារំដួលសុរិនសូមទៀនមេត្តានេះសលេងនេះយើងក្មេងតិចទៅវាក្មេងក្មេងពេកអញ្ចឹងអានេះអត់មានយកច្រើនទេយើងយកយ៉ាងច្រើនយើងខ្ញុំឲ្យយកត្រឹម5ទេបាទកាលកម្រៀងខុសនេះឡើងជួយបន្តិចទៅអរមលងលុកឆ្លក់នឹងសំរោះសំផនហេអញ្ចឹងឲ្យយកអានេះយកយើងយកប៉ុណ្ណឹងបានប៉ុណ្ណឹងគូឲ្យប៉ែតីអញ្ចឹងយកកន្លែងហ្នឹងយើងយកត្រឹមលេខ5ហើយលេខ mol ប្រុសនេះបត់បើស្អីបត់ស្រីដោស្រីភ្លាមអញ្ចឹងឲ្យក្រមនេះនេះក្រមនេះខ្ញុំឲ្យយក major នេះណាខ្ញុំយក major ខ្ញុំសម្លេងខុសគ្នាពីមិនដូចផ្កាគ្រប់ពុំកំពុងពេញវ័យនៅក្នុងលោកីរកស្រីមកទឹមពុំបានកាមៀតស្រោតតបដោះជោគនឹងម៉ែករំដួលចំឡាតពេលដែលយើងយកមេជើណាសលេងយើងក៏អួនបន្តិចខុសនេះបន្តិចទេក៏ជួយសលេងបានបន្តិចអានេះថាយកផ្សំច្រើនទេផ្សំទាំងអអញ្ចឹងចឹងបន្តិចណាជួយបត់ចម្រៀងហ្នឹងឲ្យកាន់ទៅរងំបន្តិចដងបន្តិចដងទៀតវាហោរគាត់ច្រៀងហ្នឹងក៏ច្រៀងក្រោមតុងពេលគាត់ច្រៀងក្រោមតុងគឺយើងដូរតិចចាំមើលខ្ញុំដូរឲ្យមើលអញ្ចឹងគាត់ច្រៀងក្រោមទៅទីហោរគាត់ច្រៀងបើយើងដាក់តែមួយចូលគឺខុសក្រាច់ច្រើនណាស់រំដួលសុរិនសូមទៀនមេត្តាជួយប្រងសង្ខារចិន្តាដែលបងប្រឹងស្មាក់កាមៀនស្រតោគាត់ច្រៀងលើតុងហ្នឹងម៉ែតែបើថាយើងដកមួយវិញណាអូផ្លែគ្រប់រកគ្មានណាចំណុចក្នុងការកែនេះយើងនៅសល់តែយើង speech នេះយើងយកល្បីពីនេះគឺយើងអូដើម្បីឲ្យវាកាត់នេះគេហៅ correction ណា correction នេះយើងរុញដកដើម្បីតម្រូវទៅតាមបទខ្លះដែលគាត់ច្រៀងទៅវាអត់សូវចូលហើយគាត់អានេះគាត់ជួយចម្រាញ់សម្លេងនឹងឲ្យចូលគ្នាខ្លះដែរចាំខ្ញុំតិចខ្ញុំដាក់ឲ្យមើលទៀតកាមៀនស្រតោបដោះជោបនឹងម៉ែករំដួលចំឡែកអផ្លែកគ្រប់រកគ្មានណារំដួលសុរិនល្អហ៊ុនក្តីស្មារពេលដាក់ទៅសលេងហ្នឹងវាដូចវារុញជួយគ្នាជួយគ្នានំប្រានរៀបអស់ទៅលោកម្លេះតែខ្ញុំបាត់ខ្ញុំបាត់
ยังโกงติดยังก็อ้วนติดจะนั่งยังก็อ้วนติดบัดช่างสมเลงนี่คือผ่าพายเนี่ยเถอะบางคนโยปนังเต้ตามบอสอะไรโดยจุดดายที่โดยอย่างปรับจะได้ช่างเบื่ออดเมนสตองดานั่นคืออะไร จะมาทำแบบเมื่อก่อนดังเท้าเจริญจังแก่แต่หน้าเฉียงจังแก่แต่หน้าหอยแบบมันสั้นเฉียงมันโยลเด้อ่านอ่านกับมันมาส่วนแถมเตี้ยหมอกบ่ออย่างออกคนนั้นได้บอกพระองค์ออกเนี่ยบานโจลมาเมื่อน้องกาใจมันเลยกาโยดังนักล้ายังมาต่อแต่ไปอักรอยเตี้ยสมองคนนะ